ចាសសូមគោរពនឹងជម្រាបសួរទូរទស្សន៍នីយជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាន្តឬអ៊ីញរបស់ទូរទស្សន៍ BTV ក្នុងថ្ងៃនេះនឹងខ្ញុំអាណានឹងលើកយកនៅព័ត៌មានសំខាន់ៗជាច្រើនដើម្បីធ្វើការជម្រាបជូនទៅដល់ទស្សនិកជនដែលក្នុងនោះគឺមាននៅព័ត៌មានដែលតកតងទៅនឹងការបង្ហាញខ្លួនជាផ្លូវការរបស់បាយកភិបក្នុងកម្មវិធីប្រកួត Miss Cambodia ឆ្នាំ2026ក៏ដូចជាព័ត៌មានដែលតកតងទៅនឹងរបបទេសចរនិង
ព្រមទាំងទស្សនិកជនជាទីគ្រប់និងជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តដល់ពូនីផងដែរចាប់អារម្មណ៍ជាមួយនឹងចំណារអារម្មណ៍របស់បៃកភិបដែលបានបង្ហាញខ្លួនជាផ្លូវការការពីថ្ងៃទី23ដែលលើកកញ្ចក់ទ្រូទូបាយ័នដែលក្នុងផងដែរនេះខ្ញុំក៏បានធ្វើការសម្ភាសន៍នៅចំណារអារម្មណ៍របស់ពួកគាត់តាក់ទងទៅនឹងការបង្ហាញខ្លួននៅលើឆាកប្រគួតជាលើកដំបូងក៏ដូចជាឆន្ទៈនៃការចូលរួមប្រគួតនៅក្នុងកម្មវិធីផងដែរដូច
Miss Cambodia. ពីពំ6នាងខ្ញុំជា Miss Cambodia ទី7 6នាងខ្ញុំឈ្មោះវត្តសុវារិជនាដល់8ឆ្នាំមកពីរាជធានីភ្នំពេញចាអូនសម្រាប់ចំណារអារម្មណ៍របស់អូនផ្ទាល់ហ្នឹងមិនតបពីបានបង្ហាញខ្លួននៅលើឆាកជាលើកដំបូងនៅក្នុងថ្ងៃនេះផងដែរមានអារម្មណ៍រំភើបយ៉ាងណាដែរចាចាសូមរំលឹកខ្ញុំផ្ទាល់គឺនាងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើហើយក៏នាងខ្ញុំនឹកស្មានមិនដល់ថាខ្លួនឯងបានឡើងមកលើវេទិកាមួយនេះដែរហើយវាក៏ជាក្តី
lang cha chỉ lực đồng bóng á, buổi tháng này cứ chỉ lực đồng bóng môn bóng thôi ấy. Nơi khôn ca, bạc cốt nơi khôn vi sai bộ cả nhà này phong đài. Pay khang ót, chỉ biết xây nơi bây để lang, tới miết ông bác sai ót, nơi bây để dừng lang tới bạc cốt nơi khôn thay này phong đài. Cha bông tấm bát tơ ở bên nơi khang khom cha, cứ nhom mềm ha pay bên tai nơi bây để nhom lang tới đó, nhom mềm ha nhom miết phép khala ham tinh khôn, nhom mềm ha việc cứ chỉ cái đây sập bần mà nhom chân tay nhom thở thua về ban nhom chỉ chạy lực khôn ai. ចា៎ប៉ុន្តែឡងមែនតើហើយជាចុងក្រោយមានជីវៈបច្ចុប្បន្នសម្រាប់ប្រដាប់ញ៉ាត្រដល់ទស្សនិកជនជាពិសេសឲ្យគាត់គ្រប់គ្រងជាមួយនឹងប្អូនតតនៅក្នុងកម្មវិធីជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនដែលបានគ្រប់គ្រងរូបនេះខ្ញុំរហូតមកហើយក៏ខ្ញុំសូមឲ្យបងប្អូនមួយចំនួនជួយគ្រប់គ្រងរូបនេះខ្ញុំដែលមានស្លាកលេខ14ឈ្មោះវត្តសុវណ្ណរចនាចា៎អរគុណបងអរគុណអូន ជំរាបសួរអូនជំរាបសួរណែនាំជាមួយទទួលស្នេហ៍ជនបន្តិចចា៎ជំរាបសួរពុកម៉ែបងប្អូននាងខ្ញុំឈ្មោះខេសេរីជាបេក្ខភាពរបស់កញ្ញាកម្ពុជាឆ្នាំ2021ដែលមានស្លាកលេខសម្គាល់15ចា៎នៅក្នុងថ្ងៃនេះបន្ទាប់ពីបានមកហាយគ្រូនៅលើឆាកប្រកួតជាលើកដំបូងអារម្មណ៍ផ្ទាល់រំភើបយ៉ាងណាដែរចា៎ចាបងសម្រាប់បងផ្ទាល់គឺមានអារម្មណ៍រំភើបហើយសប្បាយរីករាយមែនទែនពីព្រោះនេះគឺជាលើកទី1របស់បងប្អូនដែលចូលនៅលើឆាកបវរក
ីណាដែរចាសម្រាប់កម្លាំងលើកទឹកចិត្តរបស់បងអូនគឺបានមកពីគ្រួសារនិងកម្លាំងទឹកចិត្តនៃចិត្តស្រឡាញ់របស់ខ្លួនឯងផ្ទាល់បងចាបងជីទៅមានក្តីសម័យតាំងពីតូចតែម្ដងតាំងពីអាយុប្រហែលដែរអាចនិយាយបានថាតាំងពីតូចពីព្រោះចូលចិត្តដើរបែបហ្នឹងហើយស្រឡាញ់វិស័យបែបហ្នឹងតាំងពីតូចតែម្ដងចាល្អមែនតែនហើយដោយសារតែការស្រឡាញ់ទៅជំរុញឲ្យបានមកឈានជើងចូលរួមប្រគំរហូតមកដល់ក្នុងថ្ងៃនេះផងដែរចាហើយជាមួយគ្នានោះផងដែររំភើបខ្លាំងដែរទេហើយសប្បាយចិត្តដែរទេនៅពេលដែលកម្ពុជាយើងគឺបានរៀបចំនៅកម្មវិធីប្រកួតទៅលើវិស័យបបកញ្ញាជាច្រើននៅក្នុងប្រទេសកម្ពុជាពិសេសគឺកម្មវិធី Miss Cambodia នេះតែម្ដងសម្រាប់អូនគឺនៅតែរក្សាការរំភើបដដែលពីព្រោះវាជាលើកទី1ដែលបានចូលរួមហើយរំភើបដែលបានចូលរួមក្នុងវិស័យមួយនេះហើយបងអូនសង្ឃឹមថាបងអូននឹងធ្វើឲ្យបានល្អក្នុងវិស័យមួយនេះបងចា៎ចា៎ហើយមានមោទនភាពជាកូនខ្មែរដែរទេដែលបានចូលរួមប្រកួតនៅក្នុង Miss Cambodia ជាងអត្តន័យ
ីនៃកម្មវិធីនេះគឺជ្រាលជ្រៅមែនតើដូចបានដែលបងបានដឹងហើយថាកម្មវិធី Miss Cambodia គឺទៅលើ3ចំណុចសំខាន់សំខាន់ចាហើយ3ចំណុចនេះបងមាននៅក្នុងខ្លួនហើយឬនៅចាចាចំណុចទាំង3នេះគឺមានដូចជាភាពសម្បូរបែបវប្បធម៌និងធម្មជាតិបងចា៎ហើយចំណុចទាំង3នេះអូនមានហើយត្រូវទេសម្រាប់អូនផ្ទាល់គឺប្អូនមានហើយតែប្អូននឹងបន្តប្រឹងបង្វឹកខ្លួនឯងទៅលើចំណុចទាំង3នឹងបន្ថែមទៀតដើម្បីឲ្យមានភាពល្អប្រសើរជាងនេះតទៅទៀតចា៎ជាចុងក្រោយមានជាពាក្យបច្ចុប្បន្នសម្រាប់រញ្ញាត្រោទស្សនិកជនដែរទេចា៎ជាចុងក្រោយប្អូនសូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលផ្ដល់ឱកាសឲ្យប្អូនមានថ្ងៃនេះហើយក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររូបនាងខ្ញុំផ្ទាល់ហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងនៅតែបន្តគាំទ្ររូបនាងខ្ញុំរហូតដល់វគ្គផ្ដាច់ព្រាត់ចា៎ចា៎អរគុណចា៎ជំរាបសួរអូនចា៎ណែនាំឈ្មោះទូរទស្សនិកជនបន្តិចចា៎ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះសឹងវងច័ន្ទពេញបរមីមានអាយុ22ឆ្នាំមកពីខេត្តកណ្ដាលនាងខ្ញុំគឺជាបេក្ខភាពផ្លូវការរបស់បវរកញ្ញាឯកកម្ពុជាឆ្នាំ2021ចាក៏មកក្បាយល្អមែនតែនចាហើយជឿជាក់ថាសម្រាប់ជំនឿចិត្តក៏ដូចជាសមត្ថភាពគឺបានត្រៀមខ្លួនរួចឬនៅសម្រាប់ការបង្ហាញខ្លួននៅលើឆាកជាពិសេសគឺឆាកប្រកួតនៅក្នុងថ្ងៃនេះតែម្ដងចាបន្ទាប់ពីបង្ហាញខ្លួននៅលើឆាកហើយតើមានជំនឿជឿជាក់ប្រមាណភាគរយសម្រាប់ឱកាសយកជ័យលាភីនៅក្នុងកម្មវិធីចានាងខ្ញុំមានសង្ឃឹម 85% អូ 15% ទៀតទុកឲ្យគណៈកម្មការចាអរគុណចាតើតោងទៅនឹងការប្រកួតនៅក្នុងថ្ងៃនេះផងដែរចាយើងបានបង្ហាញខ្លួននៅលើឆាករួចហើយសម្រាប់ឧបសគ្គវិញមានជាបញ្ហាអ្វីដែរទេនៅពេលដែលធ្វើការបង្ហាញខ្លួននៅលើឆាកជាលើកដំបូងនៅក្នុងថ្ងៃនេះសម្រាប់នាងខ្ញុំគឺអត់មានទេបងគ្រាន់តែថាយើងមានភ័យតិចតួចដោយសារតានេះគឺជាលើកដំបូងនៃនាងខ្ញុំបង្ហាញខ្លួនជាបេក្ខភាពអវកញ្ញាឯកកម្ពុជាអញ្ចឹងមានរងភ័យតិចតិចប៉ុន្តែពេលបន្ទាប់មកពីបង្ហាញខ្លួនហើយគឺមានរងថាមានភាពរងមមក្នុងខ្លួនឯងតែម្ដងចាចាល្អមែនតើជាចុងក្រោយមានជាពាក្យបច្ច័យសម្រាប់ធ្វើការផ្ដាំផ្ញើក៏ដូចជាអរគុណទៅដល់ក្រុមហ៊ុន CM Star និងស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានធ្វើការរៀបចំនៃកម្មវិធីមួយនេះឡើងចា៎នាងខ្ញុំសូមអរគុណដល់ក្រុមហ៊ុន CM និងប៉ុស្តិ៍ទូរទស្សន៍បាយ័នដែលផ្ដល់ឱកាសនាងខ្ញុំបង្ហាញសមត្ថភាពនៅលើឆាកបវរកញ្ញាឯកកម្ពុជាហើយសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររូបនាងខ្ញុំរហូតដល់ថ្ងៃនេះហើយសង្ឃឹមថាពុកម៉ែបងប្អូននៅតែបន្តគាំទ្ររូបនាងខ្ញុំផងដែរសូមអរគុណអរគុណអូនអរគុណច្រើនបងចា៎អាចទៅបានណាជំរាបសួរអូនជំរាបសួរបងចា៎ណែនាំឈ្មោះទទួលសនិកជនបន្តិចចា៎នាងខ្ញុំឈ្មោះព្រំស្រីនៀតមានអាយុ25ឆ្នាំមកពីទីក្រុងភ្នំពេញហើយខ្ញុំក៏ជាបុគ្គលកញ្ញាឯក2021ដែលមានពាក់ស្លាកលេខ17ចាអរគុណសម្រាប់ការបង្ហាញខ្លួននៅលើឆាកជាលើកដំបូងនៅក្នុងថ្ងៃនេះតើសម្រាប់អារម្មណ៍ផ្ទាល់បងអូនរំភើបហើយតើមានឧបសគ្គអ្វីខ្លះទេដែលរាំងស្ទះនៃការបង្ហាញខ្លួននៅលើឆាកក្នុងថ្ងៃនេះក្នុងការបង្ហាញខ្លួននៅលើឆាកថ្ងៃនេះនាងខ្ញុំពិតជាមានការសប្បាយចិត្តមែនទែនហើយក៏មានការភ័យដែរប៉ុន្តែដោយសារការហាត់សមរបស់នាងខ្ញុំបានរយៈពេលមួយសប្តាហ៍ធ្វើឲ្យខ្ញុំមានភាពរងមមនិងក្លាហានអញ្ចឹងទៅនាងខ្ញុំមានការភ័យខ្លាចទេទោះបីជាមានឧបសគ្គតិចក៏ដោយក៏នាងខ្ញុំបើជំនះបានដែរដើម្បីបំពេញក្តីប្រាថ្នារបស់នាងខ្ញុំចា៎ជាមួយគ្នានេះផងដែរសម្រាប់ក្តីប្រាថ្នាបងប្អូនមានតាំងពីក្មេងមកឬក៏យ៉ាងម៉េចហើយជាពិសេសកម្លាំងបណ្ដាចិត្តបានមកពីណាដែរចា៎និយាយទៅក្តីសម័យរបស់ខ្ញុំមានតាំងពីតូចប៉ុន្តែខ្ញុំមិនដែលមានឱកាសដើម្បីចូលរួមក្នុងកម្មវិធីដែលខ្ញុំចង់ចូលរួមដូចជាបបកញ្ញា modernity ដោយសារខ្ញុំមានការរវល់ជាមួយនឹងការសិក្សាច្រើនតែឥឡូវខ្ញុំមានភាពសប្បាយចិត្តមែនទែនដែលខ្ញុំមានឱកាសបំពេញនឹងក្តីសម័យរបស់ខ្ញុំទោះបីជាមានការយឺតយ៉ាវតិចបន្តិចបន្តួចមែនក៏ខ្ញុំសប្បាយចិត្តដែរបងចាចាជាមួយគ្នានេះផងដែរកម្លាំងបណ្ដាចិត្តគឺមានពីខ្លួនឯងស្រឡាញ់ក៏ដូចជាមានតាំងពីតូចប៉ុន្តែមិនមានញឹកមិនសូវបានចូលរួមទៅទេចាអញ្ចឹងមានជាពីបច្ចុប្បន្នសម្រាប់លើកទឹកចិត្តទៅដល់បងប្អូនជំនាន់ក្រោយណាដែលគាត់ស្រឡាញ់ទៅលើវិស័យនេះប៉ុន្តែពួកគាត់មិនមានញឹកហើយមិនសូវបានចូលរួមអញ្ចឹងតើគាត់ធ្វើម៉េចដើម្បីបាននៅក្នុងការបង្ហាញខ្លួនក៏ដូចជាចូលរួមប្រកួតនៅក្នុងកម្មវិធីដូចជាអូនដែរចាជាចុងក្រោយខ្ញុំសូមផ្ដែផ្ដាំទៅបងប្អូនពុកម៉ែបងប្អូនមិត្តជីវវ័យទាំងអស់ដែលគាត់មានបំណងប្រាថ្នាតាំងពីតូចចង់ក្លាយជាបបោកញ្ញាសូមគុំរារែកតាំងខ្លួនខ្លួនឯងបានហើយធ្វើឲ្យបានហើយចូលរួមក្នុងកម្មវិធីនេះហើយនាងខ្ញុំក៏សូមអរគុណដល់ទូទួប៉ុស្តិ៍បាយ័ននិង CRM ដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំសម្រេចនូវគោលបំណងមួយនេះដែលអាចធ្វើឲ្យនាងខ្ញុំបានឡើងទៅលើឆាកនៅថ្ងៃបញ្ចប់អញ្ចឹងសូមយុវវ័យទាំងអស់បងប្អូនទាំងអស់កុំភ្លេចបំពេញក្តីសម័យរបស់ខ្លួនឯងគ្មានអ្វីដែលมันអាចទៅរួចទេគឺយើងត្រូវតែធ្វើឲ្យបានអូ
រាបសួរអូនជំរាបសួរបងចាណែនាំឈ្មោះទស្សនិកជនបន្តិចចាជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះហួស៊ីសាណាអាយុ18ឆ្នាំជាកញ្ញាឯកកម្ពុជាឆ្នាំ2021នាងខ្ញុំមានស្លាកលេខ8ចាអរគុណអូនចំពោះការបង្ហាញខ្លួនជាលើកដំបូងនៅលើឆាកក្នុងការប្រកួតក្នុងថ្ងៃនេះសម្រាប់អារម្មណ៍អូនផ្ទាល់រំភើបហើយមានមោទនភាពដែរទេដែលបានបង្ហាញនូវសមត្ថភាពរបស់ខ្លួនឯងចាបងនាងខ្ញុំពិតជារំភើបខ្លាំងមែនតើនាងខ្ញុំមិននឹកស្មានថាខ្លួនឯងបានមកដល់ចំណុចនេះទេតែមិនគិតថាខ្លួនឯងបានរំពេចក្តីសម័យខ្លួនឯងបានសម្រេចចាហើយនាងខ្ញុំមានភាពជឿជាក់លើខ្លួនឯងចាហើយនាងខ្ញុំមានភាពស្អាតស្អាតពីខាងក្នុងនាងខ្ញុំអាចបញ្ចេញសមត្ថភាពនិងសម្រាប់ខាងក្នុងរបស់នាងខ្ញុំទៅឲ្យបងប្អូនទាំងអស់គ្នាបានឃើញចាហើយនាងខ្ញុំបានសម្រេចបំណងប្រាថ្នារបស់ខ្លួនឯងតាំងពីតូចមកចាពិតជាល្អមែនតើចាចំពោះការចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Cambodia 2021នេះផងដែរសម្រាប់អូនផ្ទាល់យល់ឃើញយ៉ាងណាចំពោះការរៀបចំនៅកម្មវិធីមួយនេះឡើងជាពិសេសគឺចំពោះការប្រកួតនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះគឺនឹងឈានទៅដល់វគ្គផ្ដាច់ព្រាត់ហើយតើប្អូនមានចម្រៀងចិត្តប្រមាណភាគរយដែលនឹងទទួលបានជ័យលាភីនៅក្នុងកម្មវិធីចាបងនេះខ្ញុំមានភាពជឿជាក់លើខ្លួនឯង50% ទុកឲ្យគណៈកម្មការគាត់ដាក់ពិន្ទុឲ្យ 50% ទៀតចា៎ហើយនាងខ្ញុំនឹងយកជាបទពិសោធន៍បើសិនជានាងខ្ញុំឈានទៅដល់វគ្គផ្ដាច់ព្រាត់នាងខ្ញុំមិនអាចជាប់ក៏នាងខ្ញុំនឹងយកជាបទពិសោធន៍របស់ខ្ញុំទៅថ្ងៃក្រោយដែរប៉ុន្តែនាងខ្ញុំក៏សប្បាយចិត្តព្រោះកម្មវិធីនឹងអ្វីមួយក៏ដោយតែងតែមានចាញ់មានឈ្នះចា៎បងហើយកម្មវិធីមួយនេះបង្កើតឡើងមកគឺគាត់ចង់ឲ្យនារីដែលមានភាពទន់ខ្សោយមិនមានភាពជឿជាក់លើខ្លួនឯងគាត់រារែគាត់មិនអាចបញ្ចេញសមត្ថភាពរបស់គាត់បានគឺគាត់បង្កើតមកដើម្បីចង់ឲ្យពួកគាត់អភិវឌ្ឍខ្លួនឯងឲ្យល្អមកដល់ចំណុចនេះចា៎ហើយបានសម្រេចនៅបំណងក្តីបំណងប្រាថ្នាក្តីសម័យខ្លួនឯងរបស់តាំងពីតូចមកចាអរគុណអូនហើយជាចុងក្រោយមានជាពីបច្ច័យសម្រាប់បណ្ដាញាទៅដល់ទស្សនិកជនឲ្យគាត់ចូលរួមគាំទ្រប្អូនជាបន្តទៀតហើយក៏ដូចជាអរគុណទៅដល់ក្រុមហ៊ុនដែលបានធ្វើការជ្រើសរើសប្អូនក៏ដូចជាស្ថានីយ៍ទូរទស្សន៍បាយ៉ងផងដែរចា៎នាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នានិងសូមអរគុណដល់ CIM ហើយនិងស្ថានីយ៍ទូរទស្សន៍ប៉ុបបាយ័នដែលបានឲ្យនាងខ្ញុំមានមកដល់ថ្ងៃនេះអាចបំពេញក្តីសម័យរបស់ខ្លួនឯងបានចា៎នាងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាជួយគាំទ្ររូបនាងខ្ញុំស្លាកលេខ8ឈ្មោះហួស៊ីសាណាទៅវគ្គផ្ដាច់ព្រាត់ដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តជាបន្ថែមទៀតចា៎ចា៎នាងខ្ញុំឈ្មោះសេខួយប៉ុន្តែនៅក្នុងសិល្បៈគេហៅអេរីកាចា៎អានេះខ្ញុំ candidate លេខ4ចា៎ស្មៀបអារម្មណ៍ថ្ងៃនេះផ្ទាល់គឺសប្បាយចិត្តហើយមានការប្របាក់ដែរប៉ុន្តែវាអត់ជាខ្លាំងទេគាត់ថាយើងត្រូវមកសុំឆាហើយយើងមានការខុសតិចតួចប៉ុន្តែទាំងខ្ញុំទាំងបងបងទាំងអស់គ្នាគឺយើងធ្វើបានល្អចាចាចាអាជីពខ្ញុំសពថ្ងៃគឺជាតារាសម្ដែងអូចាខ្ញុំសម្ដែងតាំងពីអាយុ19ឆ្នាំរហូតមកដល់ឥឡូវវាចូល8ឆ្នាំជាងហើយបងអូចាប៉ុន្តែក្នុងនឹងចង់ប្រឡូកនៅក្នុងវិស័យបង្ហាញម៉ូដចាហើយក៏បានដាក់ពាក្យចូលរួមប្រកួតដែរហ៎ចាហើយចំពោះការចូលរួមប្រកួតនៅក្នុងកម្មវិធីនេះជាលើកដំបូងរបស់បងអូនឬក៏យ៉ាងអំសម្រាប់កម្មវិធីប្រឡងបងកញ្ញាខ្ញុំលើកទី2ដែលស្អាតឆ្នាំ2013ធ្លាប់ប្រឡងម្ដងដែរអូចាហើយកម្មវិធីដែរកាលហ្នឹងនៅកម្មវិធី Miss Brixton អូចាហើយក្នុងនោះផងដែរបន្ទាប់ពីធ្លាប់មានបទពិសោធន៍នៅក្នុងការប្រកួតហើយម្ដងសម្រាប់នៅក្នុងកម្មវិធីប្រកួត Miss Cambodia 2021នេះសម្រាប់បងផ្ទាល់មានចម្រឿជឿជាក់ប្រមាណភាគរយដែរសម្រាប់ការយកជ័យលាភីនៅក្នុងកម្មវិធីព្រោះថាយើងធ្លាប់មានបទពិសោធន៍ហើយទៅគេចាធ្លាប់មានបទពិសោធន៍ហើយប៉ុន្តែក៏នៅមានការខ្វះខាតច្រើនបងពលិសាការដែលប្រឡងហ្នឹងគឺច្រើនឆ្នាំហើយអាចនឹង8ឆ្នាំជាងហើយកម្មវិធីនេះគឺថ្មីសម្រាប់ខ្ញុំមែនតើដោយសារយើងត្រូវរៀបចំខ្លួនឯងទាំងអស់ចា៎ប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្ត talent វាដូច
dương phơ ấy mà để khuôn dương sự mặt đẹp hiệp to hay khơi từng óc nia từng nhóm cứ dương phát phai dương to su ban ban o hay chỉ trong cái miền chi phía bây giờ bây giờ đam nhà tao thứ gì cho chỉ trong cái những kim sôm đam nhà xa từ căn young woman từng óc để quạt miền cái đây sớm ấy quạt cùng give up your dream so if you have a dream fight for your dream no matter what happen go forward and anh ấy chỉ bắt bị sao nhưng bong cái thời máy mom thì nhóm ban chiên mà đo lòng chia cả nhà ai Campuchia năm pi pon là hay muối ní cứ nhóm to su mà chọn năm mình chứ nhưng mà đây bọn bong cái thời máy đang trao tôi với chia miền Opasa rồi có hướng của bà đôi chia nhóm miền Pá có tâm đặc khu ban pi khai chiến và tới nhóm mặt ao rương cái lan này không chịu vớt bia riêng xe cái đây sự máy dương nè chẳng hay dương tay thì phải con anh tha be strong hay là riêng ở tay đại cá đại cá lan hay ở vị tử chẳng dương kịch nơi ngày nào cột.